ទៅវាយលៃរួចទៀតបានបាទបាច់ធាក់មួយស្នៀតខ្មែរបុរាណមួយនេះគឺពិតជាមានអធិពលបាទត្រូវត្រូវគួនត្រូវឆ្នាតគឺថាមានផលបាត់ផលអត់ណាស់ទេហើយយើងតាមតាមទៀតហើយក៏កម្រកីឡាករធ្វើបានល្អតែហ្នឹងណាបាទគេបានឯចាពុតឆៃធីជាយាមហើយបាទ
ងគុំធៀមអាចមិនធ្វើឲ្យនេះសុភីចង់ចង់ថាទៅលេងរួចហើយប៉ុន្តែបាទបើមិនហាត់ទឹកដល់ទេបើតែចាំមើលរូបភាពបញ្ជាក់ថាទៀតមិនមើលកាត់ច្បាស់ដែរបាទតាំងដៃតែមកជើងឃើញថាអត់ទៅទៅមែនមែនI'm going to go.
ឲ្យ fan របស់ Sophy បារម្ភមែនមែនប៉ុន្តែបាទ Sophy មិនមានគេហៅថាការត្រៀមខ្លួនល្អទេមកជើងបាញ់មិញពិបាកក្រោកណាស់ពិបាកក្រោកមែនទែនលាត់មកជើងនេះគឺថាពិបាកក្រោកមែនទែនបាទទស្សនិកជនជាទីគោរពនិងជាទីមេត្រីបាទដោយដែលលោកសារ៉េតបាននេះមិនឯកច្ឆ័ន3ទល់2ដូច្នេះជ័យជំនះនេះពេលនេះបានមកលើ